នាងខ្ញុំមកសួងចាក់នៅឃុំតកនៅភូមិតកៅទី1ឃុំពហិយសួរស្រុកសៃកណ្ដាលតាការពីមុនតាពីមុនខ្ញុំឈឺគីពីរក្របក្នុងថ្លើមត្មងនោមមកក្របឲ្យនឹងឆ្អឹងក្នុងលូតឆ្អឹងក្នុងលូតចាហើយកាពះលើលាកកាពះជាតិស្ករជាតិអាស៊ីតលើជាតិស្ករលើជាតិអាស៊ីតចាហូចចុកចាប់គ្មានដើររួចទេហើយវាធ្វើទុកមិនខ្លះអាគីនៅក្នុងចាប់ចាប់គីក្នុងខ្លាំងទៅទុកមិនខ្លាំងចាប់ចាប់ចាចាប់លេខអត់បានទេចាប់លេខអត់បានចាប់ចាប់ត្រូវចាប់ពេញមកនឹងបាទមកកោមខ្លោមនឹងបាទណាចាប់កាពះហើយណាចាប់អាគីក្នុងអ្នកចាប់អាឆ្អឹងនេះឆ្អឹងលូតឆ្អឹងលូតចាហើយជើងហើយជើងក៏ចាប់ប្រហែលឆ្នាំហើយអូ4ឆ្នាំ4ឆ្នាំអត់ទៅណាតាដាំបាយប្រហើជាប់បាទបាទអូយក្រោមដើមបាននេះកាលតែជើងចាក្រោមដើមបាននេះកាលអត់ទេអត់ដើរកើតដើរកើតចាអូយដៃនេះត្រូវក្របលើកអត់រួចទេដៃនឹងចាតែទៅណោះដូចដៃដឹងលើកអញ្ចឹង3ខែចាក់ថ្នាំម្ដងដល់បានចាក់ប្រកាច់បាទខ្ញុំអត់ចាក់ថ្នាំប្រកាច់ចាបាទវិធានាណាស់លោកអើយលោកឥឡូវបាទខ្ញុំមកជាងថ្នាំនឹងហើយលោកអើយលោកកាលមុនគាត់ជួយទៅព្យាបាលណាពេទ្យសពអើយលោកអើយក្នុងពេញចាសល់ពេទ្យស្នាយពលទេខ្ញុំមកទៅពេទ្យពហិយសួរនឹងក៏ច្រើនដែរបាទសពពេទ្យអស់ហើយអត់ជាសោះដល់អស់ប្រហែលឆ្នាំអឺ4ឆ្នាំ4ឆ្នាំអត់ជាណាអត់ជាទេបាទតើអស់ទេអស់ក៏អលីងបាទគាត់ទៅមើលដល់ពេលប្រើផលិតផលរបស់ប្រហែលអស់អស់ដល់4ប្រអប់អស់មួយលាន40,000អូចាំតែថ្លៃមានចាអស់តែមួយលាន40,000ខ្ញុំជាទៅហើយបាទបងប្អូនអើយធ្វើទុកមិនដែរឬអត់ធ្វើប្រើតបងធ្វើទុកខ្ញុំសឡប់សឡប់សឡប់ខ្ញុំគិតទៅផ្កទឹកតែយើងថាមីងឲ្យផក់ទឹកខ្ញុំពិតទៅផក់ទឹកមួយថ្ងៃមួយយប់អស់មួយយួរមួយយួរអត់គ្រាន់ទេមួយយួរចាមួយថ្ងៃមួយយប់មួយយួរអត់គ្រាន់ទេបាទថែមពីរដបទៀតបាទធ្វើទុករយៈពេលប្រហែលបាទតែមួយថ្ងៃនោះតែមួយថ្ងៃនោះចាតែមួយថ្ងៃនោះឆឹងតែហងចេះទៅធូរស្រាលចេះទៅធូរធូររហូតបន្តិចម្ដងបន្តិចម្ដងស្រាប់ទៅយូរយូរពុកបជួយពុកពុកបជួយពុកមុនអីអស់សាច់ដកសាច់មកកែហ្នឹងជាដែរចាហើយមានតបៅតបៅមាត់តបៅកប៉េះស្ដិតអីជាទាំងអស់អញ្ចឹងចាតបៅខ្លាំងទៀតមាត់ហ្នឹងតបៅថាទឹកមកលោកទឹកសុខខ្ញុំផកមួយថ្ងៃមួយយប់បានអស់ព្រោះលៀកវាទេផកអត់កើតទេផកកាហាយបាទអូកាហាយតបៅក្នុងពងកហ្នឹងបាទបាទអញ្ចឹងចាច្រើនមុខហើយទៅណាដើរអត់បានលេខរានដីលេខសុតចាបានអុជទៀនគោលហើយអាចារ្យសូត្រមន្តគោលបានន័យថាម៉េចហងាប់អូបាទថាជាតិដាច់ខ្យល់ហើយពុទ្ធសោអីដាក់ស្បែទាំងអស់ហើយតាអូអូបាទធូបទៀនខ្ញុំដាក់ຕົកអីដាក់អស់ហើយអញ្ចឹងដាក់ស្បែខ្លួនហើយយូរមួយស្ដាប់ជាប់អូຕົកស្ដាប់លោកទេចាហើយអឺតែមួយ4ឆ្នាំណាគឺគាត់តែឈ្មោះដេកទេ4ឆ្នាំអមណា4ឆ្នាំអូបាទបាទតែជាជាទាំងអស់ឬមួយក៏យ៉ាងម៉េចឥឡូវថ្ងៃហ្នឹងជាទាំងអស់ហើយជាប៉ុន្តែនៅតែភ្នែកនៅភ្នែកចានៅភ្នែកទៀតអត់ទាន់ជាយ៉ាងម៉េចនឹង7អាលូតយ៉ាងខ្លាំងហ្នឹងនៅឈ្មោះទៀតទេ
ហៀងសកមសកមថ្ងៃនឹងវាដាច់ឆ្នាំអត់លុយចាអត់លុយដាច់ឆ្នាំណាដាច់ឆ្នាំអត់បួនប្រអប់ហើយឥឡូវវាទៅសកមសកមនឹងឆ្នាំហើយជើងដៃនឹងយ៉ាងម៉េចទៅនៅបាត់ស្ពឹកកាហាយអីបាត់អស់ពកកាហើយបាត់អស់ចាតែអាទេតំណោះដៃដែលធ្វើຕົកទេតំណោះហ្នឹងក៏បាត់ដែរបាត់ដែរនិយាយហើមធំហ่ะហើមហើមបាទលឹបអូដៃហ្នឹងលើកអត់រួចទេស៊ីបាយឆ្វេងទេហើយមានសាច់មានឈាមអញ្ចឹងទីមុនមកពីមិនទាន់ប្រើហ្នឹងហើមហើមហើមមុខខ្ញុំប៉ិនល្អីក្មុំមកអូបាទសួរក្មួយមើលហើមមកឆ្ពលបាទនឹងហើមអានឹងខៀវទាំងអស់ឡើងជាតិអាស៊ីតចាបាទហើមអាឡូវខ្ញុំមើលសាច់ខ្ញុំឡើងក្រហមថ្ងៃនោះបោបោអស់ហ្នឹងសោកបែបសោកមើលបាទដៃខ្ញុំឡើងលោមដៃក្រាប់អីចូលហ្នឹងណាមានអីមើលក្រោកឈរមើលឈរកើតទេមានអីបាទហើយធ្វើកាយវិការមើលកើតបាទធ្វើទាំងអស់ហ្នឹងបាទពីដើមធ្វើអញ្ចឹងអីកើតដើមទាំងរួចផងបាទដើរដូចទេដើរដូចទេឥឡូវដើរបានឥឡូវដើរបានរត់ក៏បានដែរទៅចុះបាទដើររត់ក៏បានទេចាបានទៅបានដែរអូន75ហើយនៅរត់បានអីចាចាបាទពីមុនអត់សោះផងចាបាទអត់វាចាប់អាឆ្អឹងនេះចាប់អាឆ្អឹងឆ្អឹងលូតនោះបាទណៅអាកាពះអីណាអាស្អីគេគិះនោះបាទគេប៉ុនមីជើងណា2នៅអញ្ចឹងបាទថតទៅចាទៅអេកូក៏ឃើញថតក៏ឃើញអូហើយចុងក្រោយអ៊ំមានអីផ្ដាំផ្ញើទៅអ្នកដែលមានជំងឺបាក់ផែលអ៊ំនេះចាមានបាទជឿយ៉ាងខ្ញុំខ្ញុំផ្ដាំផ្ញើទៅបងប្អូនទាំងអូប្រជាជននៅក្នុងប្រទេសកម្ពុជាហ្នឹងឲ្យជឿឆ្នាំហ្នឹងទៅស័ក្តិសិទ្ធិណាស់ឡើងទៅជាខ្ញុំជាឲ្យឥឡូវបងខ្ញុំនៅមកកសាសនោះជាមួយទៀតអត់តែ3ខ្លងឥឡូវដើរដល់នៅណាអូននៅមកកសាសបងកសាសតែណានៅខាងទលេតូចទលេធំមកអូបាទចាគាត់ជាដែរគាត់ជាឲ្យអត់តែ3ខ្លងឯងបានដើរទៅសាល់ហើយពីដើមលើកសិត2នាក់ទល់ប្រុសបានលើករួចអូហើមពោះញីស្ពីងហើមជាងខ្ញុំទៀតគាត់កើតជំងឺអីបានហើមពោះអមគាត់ដឹងជំងឺអីទេចុកចាប់ដែរត្រាប់ឥឡូវជាទៅបាទជាហើយថ្ងៃបានទៅសិលទៅអីហើយពី3ថ្ងៃទៀតមកលេងខ្ញុំអោះជឹងបានតែជួបជុំគ្នាចាពី3ថ្ងៃទៀតថាអ្នកអើខ្ញុំពី3ថ្ងៃទៀតទៅលេងអ្នកឯងហើយបាទខ្ញុំជាហើយចាយកវិញ